โอเคสุดท้ายทุกคนนี้จังยังจบเนี่ยมันลองติดจมูกนั่งเรียนรีแอคบางยังโอเคจังน้องจมหน่อยนี่คือยังนั่งบอกบางครั้งคือยังเตะตอนนั่งจมหน่อยว่าจะเก็บมาในใจเตะตอนนั่ง Don Meyer Props in State จังเตะตอนนั่งเปียด Don Meyer นี่ยังหมดว่ายังบอกไปข้างไม่ยังหมดนี่ต้องยังหมดเสียจุบาเตะตอนนั่งเปียดนั่งได้บนตาของทางข้างน้องจมหน่อยเตะตอนนั่งDon Meyer Prop in State นี่คือเกจังประเจ้าท่าเอ่อยืงกลมหนักพร็อพโจสเตตอะไรจังนะอันนั้นเตะตอนจังให้กรรมการย้อมอ่ะองเลยย้อมมาเซอร์คลังเต้จังเปียใจกระเตะมวยนวลนี่ก็เปียได้เกยยิงสามัญสามัญก็ย้อมมาเซอร์ดังได้โอเคมันฮะสามัญสามัญแบบโบเต้อันนั้นก็ย้อมมาเซอร์ดังได้จังอันนี้คือก่อนจังมาในท่ายืงกลมประยืงกลมหนักพร็อพโจตะการสเตตนักน้องแหละคันมวยนวลปนใต้เตะตอนนั่งปรับโจสเตตก็เว้นมีแหละคำมาจมหนุนอะไรยังอาจเพิ่มมันปัญไตขนมจมหน่อยนี่คือย่อมนำมาบังคับคือยังอัดดังแท้ยังเหมือนกู้ดะปรับโจตขนมสเตตีนับไปได้อะไรยังทำเหมือนกันดิกำเอาย่อมใหญ่จะรันเฟ้ต่อไปโอเคเตะตอนนั่งขนมจมหน่อยดิคือมันแท้ยังมีในกัมพูชาไว้คือมิเซ็กไฮมิเซ็กคือตัวยกในปรับโอเคพอต่อมายังยกปรับต้องดะโจสเตตเตียงแต่เปย์แต่ยังเชนเวลายังพร็อพนั่งเถื่อนบานประตูตรงไหนสเตนนี่อัดเชนตีปูเลซ่าคอมโพนนั้นมึงนั่งคือได้ฉีวิอาร์ริแรนเดอร์ลังวิงโอเคอันนั้นเตะตรงจำได้นั่นคืออะไรยมกระทำแต่ยมอุตหอลคนยังเมื่อเคยประตูตีบานยังหนังเติมนะฮะยังหนังเติมเมื่อตรงอันนี้ยัง explore เมื่อตรงอันนี้ท่าวีหนังเคยจำได้นั่งเวียนเหม็ดปูยมประตูยมกระเตะตรงนั่นนั่งพร็อพprop คือมันฮะนับไปยังปรับ prop คืออันนั้นคือจประเภทชาร์ลคอมโพเนนต์ในพารันคอมโพเนนต์คือจีนเนี่ยมันฮะทุกการพลักโดดต่ำไหลยังตื่นอะไรยังดำเบิร์ดออกเรียนมองตึ้งยมโจประเจกประยืงโอเคจังนั่นแต่ในเยดอดได้คือประเจกประยมคือนี่เวอร์สันยมปราจังขยันทุกการเมื่อบ้านยังเคยทำยังเคยทำด้วยเชียร์หรือรีแอคกลางเวอร์ชันดับผมไปเช็คไปเช็คมวยไอ้ให้ก็เตรียมลางดับผมบุญไหนโอเควันตาหรือยังได้แต่บังเรียนเวอร์ชันดับผมไปเช็คปีเช็คสโตร์ได้เต๋อเมนทัวร์การหลับดูเต๋อนะนั่งไอ้จังยังนั่งตื่นประกาศในคอมโพนไม่ไม่ติดสมัยเตะตรงแต่นั่งยังทัวร์การดับปลอบโจสเตนนั่งตาเวียมมันยังตื่นโอเคต่อเราส่งเรื่องติดยมส่งตะการคอมโพเนนต์ไปมองตึ้งยมนัดชูมุสไอตี้ยี่เตอร์เวียมบ้านถึงนัดดูดัดชูมุสไอนั่งเราดัดท่าปลอบอินสเตนมองตึ้งโอเคปลอบอินสเตนจังนะโอเคกับมอสกับบ้านจราอันจังนะไออย่างนี้คือยมเมนจีพารันมวยตึ้งยมนัก parent.tsh ดา parent มึงยืนรวมตัวปอบมาถึงดักชั่วโมงแทน prop in state จังอะไรยมดักท่า parent component จ่อเจ๊ยสัมพอนักเรียนนะเจ๊ยสัมพอตี IOF ยมพอปิดการ์ดเลยยำตัวใส่มวยจังยำทัวร์การ์ดประกาศในคอมโพเนนต์ยำดักชั่วพารันคอมโพเนนต์โอ้ sorry ยำจังไอซูมติ๊กซูมด้วยกีปราศัยทิ้งตาอะไรยำจังใส่จังไอ้ไอ้หรือยำส้มทัวร์การ์ดอันเซตื่นๆคือ Key React Functional Component FC โอเคอันนี้จะสร้างยังปราบนะ Amazon Q แต่ Key AI บอ AWS จังเวียเจนระยมจังนะแต่ยมต่อกลมตอนปราไอแต่จังนอมพลิ้งเชียร์เลยเคยยังมาจังปราบอันตายเวียอัดเตโอเค parent ហើយយើងធ្វើការ export វា default គឺ parent អូខេបែបអញ្ចឹងយើងមកបង្កើតតទៅនឹង parent component មួយហើយ
okay hay nay đơ chi nhom ọt chăm import cơ mau ban đai rư cơ jeung import mau cơ ban đai import chăm mau import react okay from react okay bạm chăng chăng nhom ban bơ cát tẹt tọn tơ nung parent component đai lơ jeung sôm thơ ca copy path hay đạ chi child component mui tiệt mau child component hay child component គឺ ខ្ញុំ សូម ដូរ ឈ្មោះ ដាក់ child component okay child ចឹង ទៅ okay ឥឡូវ ដើម្បី ឲ្យ ឃើញ លទ្ធផល បន្តិច ខ្ញុំ ត្រូវ ការ ហៅ child នៅ ក្នុង នេះ ដែរ child ខ្ញុំ រៀង លឿន បន្តិច គ្នា ណា hay chăm nhâm video tam cái đó cho phụ nhưng mà ở miền tây trào thế nên không cả thôi video này chương là sao nông app đặt thiệt anh nhớ cứ chia cái lại mua để nhôm phơi cái hai nơi cầm phone nên tận ở là nhâm ba bậc cao là nhâm ba một đêm hơi dữ lắm vô mà đặt không nâng cái gì dữ cái gì dữ chặt chẽ cọt đằng này cọt sọt mới cọt đằng này thay nhôm mạnh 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 tại khai cái gì mày tham châu màu chứ nghe nè ok chương nhâm hai parent cầm phone nên mập ra và tóm mà lấy nhom chọn ran tem tích sơn chấm đầm bay ai ran bị chết nâng bán cứ nhom cho một phay kk sơn hay nhom mở script để nhom thử ran chấm script script để nhom thử cả ran cứ đều này ok chấm nhom thử cả bảo thử mình nó để nhom chơi mở bảo thử mình nó là nè này thử mình nó lại new thử mình nó các bác được nhom chơi control cái tắt nó lên chấm bên đằng bảo component bên đằng bảo thử mình nó chạm ở nhau mấy thử mình nó là nhom top ra cái lồng màu chẳng nè chương trình phơ ca gián đều là sao nhom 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 prapra gián nó là sao là nhom prapra gián nằm bay install nó dependency phần đầu project nâng á ok ta nhom chơi gì thì đại đại cho ra là sao cầm ao khi dùng phơi phơi cho nó cứ cất thả video xem là nè chơi hào chứng á ok chương trình check máu cứ bám chứng là sao pop với cứ bám máu cứ hai môi chất bảy chương trình check máu cứ với check bám chứng ok nhâm zoom rồi thông này máu chân nghiên khơi là parent child ok chân nó bây nhâm change tiệm tồn thân nâng ở quầy mũi bộ thò nhâm là parent lịch mũi chân này cứ bị change đấy khởi nhất anh đang bàm chân anh nhâm zoom ở đã bắn ním á đang bay khơi là tập hòn liềm liềm nhớ nè ok bàm chân chúng dân cho mọi cái example bỏ dưỡng auto than nó không parent component cứ nhom miền nơi mở nhân cận mở nhom miền nơi cái hai thà button mới cho đặt click mi dân cho ok hay ở mũi tiết click me yang hai hai on click thway ke okay on click chang on click គឺ ខ្ញុំ សូម បង្កើត state មួយ នៅ ក្នុង parent ហ្នឹង ណា ដើម្បី យើង អាច ធ្វើ ការ change state change អី បាន ចឹង ទៅ ចឹង ខ្ញុំ ដាក់ ថា ឥឡូវ ធ្វើ ឲ្យ ងាយ ងាយ យល់ ហ្មង គ្នា នេះ យើង ធ្វើ បុក លេខ ដក លេខ ហ្មង ណា ឬ ក៏ មិន amount cho set amount hay cái này cứ còn tới chi example tê maintain use case mong cứ dương ở mình thời thường chẳng ấy vấn đề này chi example ta nhom chọn bài hành cái dương tê ok chẳng ơi nhập cái state mới cứ amount nâng set amount chẳng set amount cứ pra sản phẩm set đầm lại chỗ amount cứ sản phẩm kê đầm lại mà vinh hay tệ tôn nâng state cứ nhom đã ở thay với chi number mình ta đã state cứ chi chùm nguồn lấy cứ chỉ lấy chứ ok và tao mang nó nhân phơ ca click ok lấy xong bị bột đỏ cho bột đỏ chẳng ở đấy nhom bút to mới tiết nhom đã đỏ cho ok chân nó về nhom bột từ nhom đang set amount ở smart là nó gặp mùi ok set amount ok khiến khơi nhom chạy lươn lươn ấy lươn lươn nâng đời xa tại nhom para Amazon Q nên khiến nè cứ Amazon Q để khiến anh vừa ca search extension là nhom para hai bằng tay Amazon Q
Amazon Q ដែលគ្នាអាចធ្វើការ extension នេះ Amazon Q នេះដែលគ្នាអាចធ្វើការ install ហើយធ្វើការ register ជាមួយនឹង Amazon ទៅអូខេគឺ AWS ណាគឺ register ទៅគឺ free ទេអត់អស់លុយទេហើយយើងអាចប្រើប្រាស់បានតកតទៅក្នុងការសួរសំណួរដោយដូច AI ដូច chat ដូច bot ដូច chat GPT ចឹងណាយើងអាចសួរសំណួរក្នុងនឹងបានយើងអាចធ្វើការ select code ហើយយើងឲ្យវាធ្វើការ explain code យើងចឹងណាអូខេនិយាយទៅសម្បូរបែបមែនទែនធ្វើឲ្យ development របស់យើងគឺកាន់តែងាយកាន់តែលឿនចឹងទៅអូខេហ្នឹងហើយឥឡូវប្រាប់ប៉ុណ្ណឹងខ្ញុំអត់មាន AWS sponsor ខ្ញុំទេណាអត់មានទេអូខេគាត់ឃើញថាវាស្រួលអញ្ចឹងយកមកបង្ហាញទៅយើងទៅអូខេអញ្ចឹងឥឡូវខ្ញុំធ្វើការបុកដកឲ្យអូខេហើយសម្រាប់តម្លៃសម្រាប់តម្លៃគឺខ្ញុំអត់ចង់សូនក៏ប៉ុន្តែតម្លៃខ្ញុំអាចធ្វើការសូននៅនេះបានខ្ញុំអាចសូននៅនេះបានខ្ញុំដាក់ចេញមកអាម៉ោនអញ្ចឹងទៅអញ្ចឹងទៅខ្ញុំបុកនឹងឃើញវីដេអូតាមហ្នឹងឯងអូខេអានឹងបែបអញ្ចឹងអូខេប៉ុន្តែអាម៉ោននេះគឺខ្ញុំអត់ចង់ render នៅក្នុង component parent ទេមូលហេតុដោយសារ example យើងតម្រូវឲ្យទៅ explore តាក់ទងទៅនឹងការដាក់ prop នៅក្នុង state នៅក្នុង child component អញ្ចឹងខ្ញុំនឹងទៅយក amount នេះទៅដាក់ក្នុង child នេះវិញដែល child component របស់យើងគឺនឹងទទួលយក prop អូខេអញ្ចឹងខ្ញុំសូមបង្កើត model សម្រាប់ដាក់ prop ហ្នឹងអញ្ចឹងខ្ញុំដាក់ child component prop អញ្ចឹងចុះយ៉ា sorry មែនអញ្ចឹងឯងគឺទៀបនេះបន្តមកខ្ញុំសូមដាក់ char amount ជា number អូខេហើយនៅក្នុងនេះគឺខ្ញុំដាក់មកអូខេអញ្ចឹងអានេះសូមដាក់ prop បន្តមកខ្ញុំធ្វើការ spread object ចេញពី prop ហ្នឹងគឺ amount អូខេអញ្ចឹងខ្ញុំអាចធ្វើការ render amount នេះចូលក្នុងបានអូខេ good អូខេអញ្ចឹងឥឡូវគ្នាឃើញណាខ្ញុំធ្វើការផាស់មិនទៅណាផាស់ទៅ sorry អត់ទាន់ហើយទេamount នេះអូខេតោះ let's go refresh អូខេនេះឃើញអញ្ចឹងឥឡូវគឺយើងឃើញថាchal component មួយនេះគឺវាអាចផ្លាស់ប្ដូរតម្លៃទៅតាម state ដែលយើងបានចុចបូកដកអញ្ចឹងមិនថា amount នេះគឺខ្ញុំបាន render វានៅក្នុង component parent ទេគឺយើងធ្វើការ render វានៅក្នុង chal component មួយនេះអូខេហើយឥឡូវគឺខ្ញុំអត់មានអត់តន់បានយកអា prop ហ្នឹងដាក់ចូល state ទេប៉ុន្តែគ្នាយើងសាក់កលិចមើលឥឡូវគឺខ្ញុំនឹងនាំគ្នាយើងទៅយកអា prop នេះដាក់ចូល state តើនៅពេលដែលយើងយកអា prop ហ្នឹងដាក់ចូល state តើ state ហ្នឹងមានថាតើ component មួយហ្នឹងគឺវាដើរអត់ចង់ដឹងអញ្ចឹងណាតើវាដើរអត់អូខេព្រោះឥឡូវយើងឃើញថានៅពេលដែលយើងដាក់អា prop ហ្នឹងចូលទៅកាន់ component ថ្មីគឺវាធ្វើការ re-render នៅយើងចង់ដឹងថានឹងវារីរ៉េនដឺឬក៏អត់យើងអាចធ្វើការ console មើលបានឥឡូវដាក់ hi child ចុះអញ្ចឹងយើងចង់ដឹងយើងអាចធ្វើការ inspect មើលថា component មួយហ្នឹងគឺវាដើរថ្មីឬក៏អត់អញ្ចឹងយើងធ្វើការ refresh អញ្ចឹង child គឺវាដើរពីរសារតែក្នុង development របស់យើងគឺយើងដាក់ strict mode អូខេដូចជាអាហ្នឹងខ្ញុំអត់ច្បាស់ខ្ញុំនិយាយគិតថាវាអាចមកពី strict mode អញ្ចឹងណាអូខេអញ្ចឹងនៅពេលខ្ញុំចុចបូកមួយទៀត child គឺវា render តែថ្មីនេះឃើញអត់អញ្ចឹងនៅពេលខ្ញុំចុចបូកគឺ child គឺវា render វាធ្វើការ render តែថ្មីរហូតនិយាយរួមទៅអត់តែ parent ធ្វើការ change state ទៅនឹងតម្លៃដែល child នៃមានថា child គឺវាមាន prop បន្តមកតម្លៃ prop គឺធ្វើការផ្លាស់ប្ដូរអញ្ចឹងតម្លៃមានថាអាឆាកំពូលនឹងទៅតែប្រອບធ្វើការផ្លាស់ប្ដូរគឺវានឹងធ្វើការ re-render សោះថ្មីដែរអូខេអានេះបើតាខ្ញុំដឹងមិនទៀតចាំគិតតទៀតអូខេអញ្ចឹងឥឡូវយើងឃើញថាឆាគឺវាធ្វើការ re-render សោះថ្មីនៅពេលដែល state parent change មានថានៅពេលដែលប្រອບខ្លួនឯងដែលទទួលបានតម្លៃគឺ change
ព្រោះដោយសារតែ paranoid គឺ state ណាមិនថាប្រອບដែលបានដាក់ទៅគឺជា state ដែលបានឆេងបច្ចុប្បន្នអញ្ចឹង parent គឺវាធ្វើការ re-render សារថ្មី child ប្រອບរបស់វាផ្លាស់ប្ដូរតម្លៃថ្មីដែរអញ្ចឹងវាធ្វើការ re-render សារថ្មីដូចគ្នាអូខេអានឹងបានអញ្ចឹងឥឡូវខ្ញុំសាកធ្វើការយកអាប្រອບនឹងដាក់ចូល state តើវានឹងធ្វើការ re-render នៅ child component នឹងសារថ្មីឬក៏អត់តោះសាកមើលបងប្អូនគ្នាអញ្ចឹងដាក់ am ចុះ set am ចុះពាក្យកាត់ខ្លីៗ number ហើយខ្ញុំដាក់ amount អញ្ចឹងអាយ៉ា sorry okay ហើយនេះគឺខ្ញុំធ្វើការដាក់ am វិញតោះតើមើលបងប្អូនគ្នាឃើញឃើញថា child គឺធ្វើការ re-render សារថ្មីប៉ុន្តែជាក់ស្ដែងតកតងទៅនឹង state គឺវាអត់ធ្វើការ change ទេអូខេអានឹងគឺជាអ្វីដែលខ្ញុំចង់ចែកដាក់ក្នុងវីដេអូហ្នឹងក្នុងចំណុចនេះគឺខ្ញុំអាចនឹងយល់បានថាអញ្ចែកគ្នាយើងគ្នាសាកសម័យថា child នៅពេលដែល stateមែនថានៅពេលដែលប្រອບតម្លៃប្រອບនេះបានផ្លាស់ប្ដូរចេញពី parent មកហើយគឺ parent ធ្វើការផ្លាស់ប្ដូរ state ហើយហើយប្រອບហ្នឹងក៏បានផ្លាស់ប្ដូរទៅតាម state ហ្នឹងដូចគ្នាព្រោះតែ state change ប្រອບហ្នឹងគឺឆែកដូចគ្នាគឺយើងមើលច្បាស់ណានេះអូខេតើឃើញថាអា state នេះ change អញ្ចឹងអាប្រອບក៏ត្រូវបាន change ដែរព្រោះអាប្រອບហ្នឹងគឺ listen ទៅតាម state ដែលបាន change អូខេហើយតតានេះវា change គឺវាធ្វើការ re-render component សារជាថ្មីរហូតគ្នាឃើញនេះនៅពេលមិនចុចគ្នាឃើញលើ console គឺវា render នៅ component child គឺថ្មីរហូតប៉ុន្តែអ្វីដែលវាអត់ថ្មីគឺ state នេះគឺ initial value វាគឺមុនដំបូងគឺ0ដូចសារ amount យើង set 0យើង set 0អញ្ចឹងវាមក0រហូតហើយគ្នាដឹងថា state វាអត់ខ្វល់ថា component មួយហ្នឹង re-render មិនគឺ re-render ទៅវាអត់ខ្វល់ទេតម្លៃវាគឺនៅតែរក្សាដដែលគឺវាអត់ដូរទេគឺវានៅតែដដែលព្រោះដោយសារវានៅចងចាំទៅនឹង memory របស់វាដែលវាស្ថិតនៅ component មួយហ្នឹងគឺវាចងចាំថាតម្លៃវាគឺប៉ុណ្ណាអូខេអញ្ចឹងខ្ញុំសាកសម្ដែងថាឧទាហរណ៍ក្នុង component មួយនេះគឺមាន state 2ដែល state ទី1ឆេងប៉ុន្តែ state ទី2អត់ឆេងទេអញ្ចឹង state ទី2គឺតម្លៃវាគឺនៅតែដដែលឧទាហរណ៍ថាអញ្ចឹងឧទាហរណ៍ថាចុះ okay set mm អញ្ចឹងចុះ okay ហើយខ្ញុំដាក់ជា number ចុះហើយខ្ញុំដាក់នេះមក10ចុះហើយខ្ញុំសូនៅលើនេះចុះដាក់ hi បន្តអឹមអឹមអញ្ចឹងចុះអូខេមានឃើញអញ្ចឹងដល់ពេលខ្ញុំ change state នេះគឺអាតម្លៃ state អឹមអឹមនេះគឺនៅតែដដែលគឺវាអត់ធ្វើការផ្លាស់ប្ដូរទេអញ្ចឹងបើយើងប្រៀបធៀបតកតទៅនឹង child component ហ្នឹងគឺដូចគ្នាអញ្ចឹង child component ហ្នឹងគឺនៅពេលដែល component render មិនថានៅពេលដែលនៅពេលដែល component render ដំបូងគឺវាបាន set initial value គឺ amount គឺ0ហើយអូខេយើង set 0បន្តមកនៅក្នុង am នេះនៅក្នុង AM នេះមានថាមិនក្នុង AM ទេមានថាក្នុង state AM ហ្នឹងគឺបានតម្លៃដំបូងគឺ0ហើយហើយនៅពេលដែល component មួយហ្នឹងគឺធ្វើការ re-render តោះថ្មីក៏ re-render ទៅវាអត់ខ្វល់ពេលដឹងតម្លៃវា0ហើយហើយយើងអត់បាន change វាផងយល់ទេគឺយើងអត់បាន change វាតើយើងបាន change មិនបានវាធ្វើការ change ដែរអឺខ្ញុំអត់ដឹងថាខ្ញុំបញ្យល់ខ្ញុំនិយាយមួយថ្ងៃនេះមិនដឹងថាខ្ញុំស្អប់យល់ឬក៏អត់ទេប៉ុន្តែកាលហ្នឹងវាyeah វាបើយើងគិតពី scenario គឺវាអញ្ចឹងមែនគឺវាអត់អាច change បានទេតកតក្នុង state នេះហើយយើងអាច change បានលុះត្រាតែឧទាហរណ៍ថានិយាយទៅយើងអាចយើងនិយាយពីខ្ញុំនិយាយពីដើមពីដើមមកវិញថាឥឡូវបើសិនជាយើងស្ដាប់ខ្ញុំពីដំបូងមកដល់ឥឡូវអត់យល់ទេឥឡូវខ្ញុំនិយាយចេះវិញណាខ្ញុំនិយាយថាបើសិនជាគ្នាយើងយកមានថាដាក់ចង់ផាសតកតក្នុងតម្លៃតាមប្របមានថាផាសតម្លៃពី parent ចូលទៅកាន់ child តាមប្រອບអញ្ចឹងទៅហើយចង់ឲ្យវាឆេងទៅតាមអ្វីដែល child មានថានៅអ្វីដែលយើងមានថានៅពេលដែល parent យើងឆេងគឺចង់ឲ្យអាប្រອບដែលបោះមកក្នុង child គឺវាធ្វើការផ្លាស់ប្ដូររហូត
ចឹងបើសិនចង់ឲ្យធ្វើការផ្លាស់ប្ដូររហូតគឺកំដាក់វានៅក្នុង state អីអូខេកំដាក់វានៅក្នុង state អីព្រោះបើសិនជាយើងដាក់វានៅក្នុង state ដូចជាគ្នាបានឃើញខ្ញុំដាក់ចូល state ពិតមែនប៉ុន្តែសួរថាវា make sense អត់វាធ្វើទៅវាល្អវា good អត់គឺអត់ good ទេខ្ញុំឃើញខ្ញុំបង្កើត state ថ្មីទាំងដែលខ្ញុំអត់មានប្រើអត់មានត្រូវការប្រើ set ប៉ុណ្ណឹងនិយាយទៅគ្នាត្រូវគិតថាយើងប្រើប្រាស់យើងបង្កើត state លុះត្រាតែយើងចង់ធ្វើការ change value ថ្មីថ្មីនៅក្នុង component មួយហ្នឹងហើយយើងបានមានជាគេហៅថា get set នេះគឺ get នេះគឺ set គឺ get គឺយកតម្លៃមកប្រើ set គឺធ្វើការផ្លាស់ប្ដូរតម្លៃថ្មីអូខេអញ្ចឹងយើងត្រូវគិតថាមុនដែលយើងបង្កើត state គឺយើងត្រូវគិតថាយើងចង់ changeValue នៅក្នុង component មួយហ្នឹងតែបើយើងអត់ចង់ change ទេយើងគ្រាន់ចង់សូទេបើកាអញ្ញាធម្មតាទៅឬក៏ផាសតម្លៃតាមប្រប់មកយកប្រប់ហ្នឹងមកប្រើហ្មងទៅមិនចាំបើកើត state ដាក់ចូលមិនចេះញ៉ៃញ៉ៃច្រើនពេកទេដូចជាខ្ញុំបានឃើញនៅពេលខ្ញុំដាក់អាហ្នឹងគឺខ្ញុំបើកើតដាក់អញ្ចឹងគឺអត់មានតម្លៃអីថ្មីទេព្រោះតែសារ initial នៃ render មានថា initial នៃ component មួយហ្នឹង render ដំបូងគឺអ្វីយើងផាសមកគឺប្រហែលគឺវាដាក់ចូល state ប៉ុណ្ណឹងហើយនៅពេលដែល component មួយហ្នឹងគឺធ្វើការ render សារថ្មីក៏ state ហ្នឹងគឺទៅប៉ុណ្្នឹងដែរវាអត់មានធ្វើការផ្លាស់ប្ដូរតម្លៃថ្មីទេអាហ្នឹងបានអញ្ចឹងអញ្ចឹងឥឡូវខ្ញុំដាក់ amount វិញអញ្ចឹងគ្នាឃើញនេះយ៉ា grammar ស្អីនេះអូខេអញ្ចឹងឃើញថាឥឡូវគឺវាធ្វើការ render ថ្មីថ្មីរហូតហើយនិយាយទៅវាធ្វើការ render ថ្មីតម្លៃថ្មីវា render ថ្មីត្រូវហើយប៉ុន្តែ state គឺវាអត់ change ទេអញ្ចឹងចំណុចនេះគឺជាការកត់សម្គាល់មួយដែរថា state គឺបើសិនជាយើងអត់បានប៉ះអត់បានប្រើ set ទៅកាន់វាទេគឺវាអត់ change ទេតម្លៃគឺវានៅតែដដែលរហូតអូខេហើយវិធីសាស្ត្រនេះគឺខ្ញុំនិយាយទៅខ្ញុំនៅមានអ្វីខ្ញុំចង់ចែកដល់ទៅកាន់គ្នាយើងបន្ថែមទៀតប៉ុន្តែខ្ញុំគិតថាអត់ទាន់ដល់ពេលដែលគួរចែកលេខតកតក្នុងចំណុចហ្នឹងទេព្រោះវាយ៉ាង advanced ដែរព្រោះនៅសារហ្នឹងគឺមានថាឧទាហរណ៍ថាតកតក្នុង parent យើង render ហើយក្នុង parent ហ្នឹងគឺយើងមានកន្លែងចុចដែរចុចអី skill អីអីថាយើងចង់ចុចហើយឲ្យទៅប្រាប់ parent component ថានេះខ្ញុំបានឆែកនេះដែរអញ្ចឹងធ្វើការ render នេះអីអីយ៉ាងទៅអាហ្នឹងគឺវាមានរបៀបបន្ថែមទៀតអូខេហ្នឹងហើយអញ្ចឹងខ្ញុំគិតថាក្នុងវីដេអូនេះគឺខ្ញុំសូមបង្ហាញគ្នាទៅប៉ុណ្ណឹងទេហើយអ្វីដែលចង់បង្ហាញអ្វីដែលយើងចង់ប្រាប់ទៅយើងគឺគ្រាន់ថាបើសិនជាយើងផាសតម្លៃហ្នឹងមកតាមប្រប់ចូលឆា component ហើយយើងចង់ឲ្យវាធ្វើការ render ថ្មីថ្មីទៅតាម parent រហូតគឺកុំដាក់វានៅក្នុង state អីអូខេព្រោះតែសារយើងដាក់នៅក្នុង state ក៏វាអត់មានប្រយោជន៍អីដែរព្រោះយើងអត់មានត្រូវការ set តម្លៃអីថ្មីទៅប្រាប់ parent វិញផងហ្នឹងយើងគ្រាន់តែចង់សូតែប៉ុន្តែបើយើងសើយើងអូថាយើងចង់ change នៅក្នុងហ្នឹងដែរមានថាក្នុង child យើងចង់ change ដែរអាហ្នឹងបានបង្កើត state ហើយទៅប្រាប់ parent ផងថាខ្ញុំបាន change state មួយហ្នឹងអូខេអញ្ចឹងអាតកតអាប្រាប់ទៅប្រាប់ parent ថាខ្ញុំចង់ change អាហ្នឹងចាំយើងជួបក្នុង video ក្រោយបន្ថែមទៀតចឹងក្នុងវីដេអូនេះគឺខ្ញុំគ្រាន់តែចង់ចែកចម្លែកតកតងទៅនឹងការកុំមានថា don't matter prop in state អូខេចឹងក្នុងវីដេអូនេះខ្ញុំសូម slash ប៉ុណ្ណឹងចឹងខ្ញុំសូមធ្វើការ git add សិន add មានថាខ្ញុំធ្វើការ add នៅ code ដែលខ្ញុំបានដាក់នេះគឺចូលទៅកាន់ GitHub អូខេដែលគ្នាអាចធ្វើការស្វែងរក GitHub នៃ repository មួយនេះតាមរយៈ link នៅខាងក្រោម description បានណាโอเคចឹងធ្វើការ git commit .m ដាក់ជា message ខ្ញុំដាក់ថា demo demo about don't mirror prop in state โอเคតាមមកខ្ញុំធ្វើការ git push origin git pull origin main okay ចឹងវាពុះទៅកាន់ GitHub របស់ខ្ញុំហើយ okay ចឹងក្នុងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងអរគុណគ្នាយើងច្រើនដែលបានតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់ចឹងយេសមានតែប៉ុណ្្នឹងអរគុណច្រើនមានចំណងគឺអាចធ្វើការសាកសួរបន្ថែមបានចឹងខ្ញុំប្រហែលជាថ្ងៃហ្នឹងបានធ្វើតែធំនឹងទេថ្ងៃស្អែកបានធ្វើបន្តទៀតយេសโอเคចឹងជួបគ្នាវីដេអូក្រោយជំរាបលាជម្រាបសួស្តីបាយ